ខេតប្រវីហិ notify បញ្ជាការដ្ឋានថ្មីនៃกองរែកអាវុធខេតប្រវីហិនាព្រឹកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023នេះបានប្រារព្ធពិធីអបអរសាទរគូបអនុសាវរីយ៍លើកទី70ឆ្នាំនៃថ្ងៃកំណត់กองយុទ្ធពលខេមរៈភូមិន្ទ9ខវិច្ឆិកាឆ្នាំ1953និង9ខវិច្ឆិកាឆ្នាំ2023ពិធីនេះបានប្រារព្ធធ្វើឡើងក្រោមអធិបតីភាពលោកឧត្តមសេនីយ៍ត្រីកងសៅគុនមេបញ្ជាការกองរែកអាវុធខេតប្រវីហិ នៅក្នុងនោះដែរគេសង្កេតឃើញមានវត្តមាននៃការអញ្ជើញចូលរួមអំពីសំណាក់ឯកឧត្តមអស់លោកលោកស្រីដែលជាប្រធានអនុប្រធានមន្ត្រីបណ្ដាអង្គភាពនានាចំណោះឲ្យរដ្ឋបាលខេត្តប្រវៀហាអស់លោកលោកស្រីជាអ្នកបញ្ជាការមេបញ្ជាការរងនាយស្នងការនាយស្នងការរងអស់លោកដែលជាមេបញ្ជាការមេបញ្ជាការរងមូលដ្ឋានកងរេយ៍អាវុធហត្ថមកពីបណ្ដាក្រុងស្រុក ទាំង8ចំណុះឲ្យទីបញ្ជាការដ្ឋានកងរាជអាវុធហັດខេតប្រវីហិសរុបប្រមាណជាង70នាក់នៅក្នុងឱកាសនោះលោកឧត្តមសេនីយ៍ត្រីកងសៅគុនមេបញ្ជាការកងរាជអាវុធហັດខេតប្រវីហិក៏បានថ្លែងកោតសរសើរដល់នាយនាយរងមេបញ្ជាការមេបញ្ជាការរងនិងមន្ត្រីកងរាជអាវុធហັດទាំងអស់ដែលកន្លងមកគឺបានខិតខំតស៊ូលះបង់ទាំងពេលវេលាលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តពុះពៀននៅរាល់គ្រប់ស្ថានការណ៍ ប្រជុំនានានិងគ្រប់កលៈទេស្សស្នាដៃដ៏ធំធេងក្នុងកិច្ចការសង្គមនេះហើយវាជាប្រវត្តិសាស្ត្រដ៏ធំធេងដែលបានចារឹកទុកនៅក្នុងកម្ពីងក្រាំងមីជាការពត់ណាស់រយៈពេល70ឆ្នាំកន្លងមកនេះកម្លាំងកងយុទ្ធពលខេមរៈភូមិន្ទដែលក្នុងនោះរួមមានកម្លាំងកងរាជអាវុធហັດរបស់យើងផងដែរគឺបានចូលរួមជាកម្លាំងចលករនិងជាកម្លាំងស្នូលជាសាវ្វគ្រឹះដ៏រឹងមាំក្នុងការជួមការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈ ជូនដល់ប្រជាពលរដ្ឋក្នុងប្រទេសជាតិទាំងមូលបន្ថែមពីនេះលោកមីបញ្ជាការបានសង្កត់ធ្ងន់ថាជាការបិទណាក់កម្លាំងប្រដាប់អាវុធគឺជាកម្លាំងឯកក្រិចមច្ឆការការពីរដ្ឋធម្មនុញ្ញការពីរិច្រិទ្ធរដ្ឋថាភិបាលច្បាប់ដែលប្រសុទ្ធចេញពីការបោះឆ្នោតគោរពឆន្ទៈប្រជាពលរដ្ឋការពីរប្រាស់រិច្បាលាំងនិងការពីរអង្គព្រះមហាក្សត្រទ្បិតតែថាកងកម្លាំងប្រដាប់អាវុធគឺជាកម្លាំងអភិជាក្រិតក៏ពិតមែនតែចំណុចខ្លះក៏វាមិនអាចទៅជាអភិជាក្រិតបាននោះដែរ ក្នុងន័យនេះលោកមេបញ្ជាការសង្កត់ធ្ងន់ថាប៉ុតណាស់ប្រទេសប្រជាធិបតេយ្យគឺសំដៅលើពុហុបៈគឺមានប៉ចរានហើយទំទំនឹងប៉ចរានគឺកងកម្លាំងប្រដាប់អាវុធរបស់យើងមានភារកិច្ចក្នុងកិច្ចការពីសន្តិសុខសន្តិភាពសាធារណៈជួនដល់គ្រប់បੰដាកណបៈផ្សេងៗដែលធ្វើសកម្មភាពឃុសនាស្វែងរកសម្លេងឆ្នោតដោយស្របច្បាប់ក៏ប៉ុន្តែបើសិនកណបៈមួយណាឬក៏ប៉ពួក បុគ្គលណាមួយដើរហុះពីបន្ទាត់ក្រហមនៃលទ្ធិប្រជាធិបតេយ្យហើយអាចបង្កអសន្តិសុខដល់ប្រទេសជាតិហើយនោះនោះកងកម្លាំងប្រដាប់អាវុធរបស់យើងក៏មិននៅឈរអោបដៃមើលនៅរាល់ទង្វើទាំងនោះបានដែរជាមួយគ្នានេះនោះផងដែរលោកមេបញ្ជាការក៏បានសង្កត់ធ្ងន់ថាដ៏ម្លៃធំធេងណាស់ ពាក្យថាសន្តិភាពមួយនេះគឺមិនមានតម្លៃអអ្វីមួយយកមកប្រៀបធៀបនឹងដោះដោបានទេពាក្យសន្តិភាពយ៉ាងណាមិញដើម្បីជួយរួមរក្សាសន្តិភាពឲ្យបានគង់វង្សថិដ្ឋទេនឹងយូរអង្វែងជាអមតៈគឺចាំបាច់ណាស់កងកម្លាំងប្រដាប់អាវុធគឺត្រូវគោរពវិន័យគោរពឆន្ទៈរក្សាបទបញ្ជាផ្ទៃក្នុងដែលប្រមុខរាជរដ្ឋាភិបាលដាក់មកឲ្យអនុវត្តឲ្យបានមឹងម៉ាត់ចំណុចសំខាន់គឺភាពស្មោះត្រង់នឹងតែម្ដងការតុលាបាននូវភាពជោគជ័យ គឺផ្ដាំចਿੰញពីភាពស្មោះត្រង់គូរំលឹកផងដែរថាជីចុងក្រោយលោកមេបញ្ជាការក៏បានឧបត្ថម្ភថាវិការជូនដល់អតីតមេបញ្ជាការរងដែលចৌនិវត្តចំនួន3នាក់ដែលក្នុងមួយនាក់មួយនាក់ទទួលបានចំនួន100,000រៀលផងដែរ